រាំងកម្ពុជាមហានគរសង្ឃរាជតេជោកម្ពុជាអច្ឆរិយប្រជាពលរដ្ឋខ្មែរយើងពិតមានមោទនៈរាជាណាចក្រអច្ឆរិយកម្ពុជាព្រះវិហារអង្គរសង្ឃានបវរបេតិកភណ្ឌលោកីរមណីយបាយល្បីសិល្បៈវប្បធម៌យ៉ាងធម៌អស្ចារ្យរវ័នទេសង្កំទុកក្នុងសាវតាស្មារតីសភាចាកលបុនខេមរាចារុងរីមហារដ្ឋកើតមានអង្គបែងបកហើយជនជាតិខ្មែរអើយចូលចងចាំជាងថាមាពីឈ្នះឈ្នះកតេទៅចូលសែន